ប្រទេសជាតិនៃមេត្រីបានយងទៅតាមការជិះផ្សាយដោយសាពព័រដាមិនអេភីនាថ្ងៃទី27ខែកក្កដាឆ្នាំ2022បានឲ្យដឹងថាហ្វីលីពីនបានសម្เร็จគ្រប់ចោរកិច្ចប្រំប្រែងទាំងឧថមភិកច្ចយុធា 200C ចំនួន16គ្រឿងដោយសារតែភ័យខ្លាចតនកម្មរបស់สหរដ្ឋអាមេរិក មន្ត្រីហ្វីលីពីនមួយរូបបានឥឡូវដឹងថាហ្វីលីពីនបានសម្រេចលុបចោលនៃកិច្ចព្រមព្រៀងទិញឧ tham ភិកិច្ចៈយោធាចំនួន16គ្រឿងពីរុស្ស៊ីដោយសារតែភ័យខ្លាចតន្តកម្មរបស់សហរដ្ឋអាមេរិកនេះបើតាមការជិញផ្សាយដោយសារព័ត៌មាន AP នៅថ្ងៃពុធទី27ខែកក្កដាឆ្នាំ2022មន្ត្រីហ្វីលីពីនខាងលើគឺលោក David Lorenzana ដែលធ្លាប់កាន់តំណែងជារដ្ឋមន្ត្រីការពារជាតិហ្វីលីពីនផងដែរនោះបាននិយាយកាលពីថ្ងៃអង្គារសប្តាហ៍នេះថាកិច្ចព្រមព្រៀងដែលមានតម្លៃ227លានដុល្លារតាមប្រតិទួលបានឧដ្ឋមភិកិច្ចាមី17របស់រុស្ស៊ីត្រូវបានលុបចោលលោកលូរីនសាណាបានគូបញ្ជាក់ថាយ៉ាងអាចប្រឈមមុខទៅនឹងការដាក់តន្តកម្ម បើតាមលោកលូរិនសាណាមន្ត្រីសន្តិសុខសហរដ្ឋអាមេរិកក៏បានឲ្យដឹងពីការសម្ដែងនេះផងដែរហើយអាចនឹងបដានៅឧត្តមភិគាចធនធ្ងន់ស្រដៀងគ្នានេះមកអាយប្រទេសហ្វីលីពីនថែមទៀតផងយ៉ាងនេះក្តីជំវិញការលើកឡើងនេះមិនតាន់មានការបែងចែកជាផ្លូវកាយយ៉ាងណាពីរដ្ឋាភិបាលហ្វីលីពីនម្ល៉េះទេ គួរបញ្ជាក់ផងដែរថាការសម្ដែងចិញ្ចិញឧធម្មភិកិច្ចខាងលើនេះត្រូវបានអនុម័តកាលពីខែមុនដោយអតីតប្រធានាធិបតីហ្វីលីពីនលោក Rodrigo Duterte នៅមុនពេលអណត្តិរបស់លោកត្រូវបានបញ្ចប់នៅថ្ងៃទី30ខែមិថុនាឆ្នាំ2022